ភ្នំឧដុង្គជាអតីតរាជធានីបុរាណនាសតវត្សទី17ពីឆ្នាំ1618ដល់ឆ្នាំ1866ហើយត្រូវបានបោះបង់ចោលក្នុងរជ្ជកាលដោយព្រះបាទនរោត្តមនៅឆ្នាំ1966ដោយផ្លាស់រាជធានីទៅកាន់រាជធានីភ្នំពេញរហូតដល់សព្វថ្ងៃភ្នំឧដុង្គមានចម្ងាយប្រមាណ40គីឡូម៉ែត្រពីភាពពីផុសនៃក្រុងភ្នំពេញរមណីយដ្ឋាននេះត្រូវបានក្លាយជាទីចាប់អារម្មណ៍ជាថ្មីបន្ទាប់ពីការកសាងព្រះសក្យមុនីចេតិយដ៏ធំនៅលើកំពូលភ្នំឧដុង្គចុងខាងជើងដែលមើលទៅឃើញធំខ្ពស់និងមានភាពស្រស់បំពងភ្នំឧដុង្គស្ថិតនៅក្នុងឃុំផ្សារដែកនិងឃុំភ្នំបាតស្រុកពញាលីខេត្តកណ្ដាលភ្នំនេះមានឈ្មោះ3គឺភ្នំឧដុង្គភ្នំព្រះរាជទ្រព្យនិងភ្នំអធររសបើសម្លឹងពីលើកំពូលភ្នំទៅក្រោមឃើញទិដ្ឋភាពគួរជាទីកំសាន្តហាក់ដូចជាខ្លួនយើងកំពុងតែត្រដាងស្លាបហោះហើរដូចសត្វបក្សាបក្សីដែរបើមើលទៅលិចឃើញភ្នំស្ទុងស្ទុងនៅឆ្ងាយសលឹមមើលទៅកើតឃើញតៃទន្លេសាបនិងភូមិអ្នកស្រុកកំពង់លួងមើលទៅជើងឃើញភូមិវាំងចាស់និងផ្សារឧដុង្គនៅឯជើងភ្នំវិញមានម្ហូបចំណីអាហារលក់ជូនភ្ញៀវទេសចរដែលបានទៅកំសាន្តនៅទីនោះភ្នំនេះជាទីកន្លែងសម្រាប់បញ្ចុះសពនៃព្រះរាជវង្សានុវង្សនិងជាកន្លែងដែលព្រះរាជាទ្រង់ព្រះរាជានុញ្ញាតឲ្យសាងសង់វត្តនិងព្រះវិហារការដែលគេហៅភ្នំព្រះរាជទ្រព្យដោយសារព្រះមហាក្សត្រចំនួននោះយល់ថាភ្នំនេះស្ថិតនៅក្បែរឧដុង្គជារាជវាំងស្រាប់ព្រះរាជាក៏ទ្រង់ចាត់ឲ្យសាងព្រះចេតិយធំធំសម្រាប់បញ្ចុះព្រះបរមអដ្ឋិនិងព្រះអដ្ឋិនៃព្រះរាជវង្សានុវង្សដោយប្រើប្រាស់កម្លាំងព្រះរាជទ្រព្យផ្ទាល់ព្រះអង្គទើបសន្មតថាភ្នំព្រះរាជទ្រព្យ